ដែលជាអាទិទេពធំជាងគេបំផុតរបស់មនុស្សដំបូងគេ។ បងទៅមើលអាទិទេពធំធំរបស់ពួកគ្រីស្ទៀនដល់ពួកមូស្លីមដល់ពួកយូដាដល់គេឲ្យតំណាងនិមិត្តរូបជាអណ្ដាតភ្លើងពួកមនុស្សគោរពភ្លើងណាស់ហើយមកដល់សប្តាហ៍ថ្ងៃហ្នឹងណាក៏នៅតែភ្លើងហ្នឹងទេដែលមនុស្សទាស់ទែងគ្នាកាត់ចម្លាក់នេះតែប៉ុន្តែភ្លើងសប្តាហ៍ថ្ងៃវាវិវត្តចេញពីភ្លើងអស់ភ្លើងអីនេះវាទៅដល់ថាមពលបងឃើញមនុស្សឆ្លោះគ្នារាល់ថ្ងៃថាមពលឥន្ធនៈថាមពលអីថាមពលលីចោមឥឡូវនេះមនុស្សចង់ទាញយកថាមពលភពលើយកមកប្រើទៀតកាលណាអ្នកណាគ្រប់គ្រងទៅលើថាមពលបានអ្នកហ្នឹងគ្រប់គ្រងសេដ្ឋកិច្ចពិភពលោកបានដូច្នេះការវិវត្តចេញពីថាមពលហ្នឹងឯងភ្លើងហ្នឹងឯងហើយភាសាហ្នឹងដែលអប់រំឲ្យមនុស្សយល់ដឹងប៉ុន្តែពេលខ្លះដែលគាត់រកឃើញទៅក៏អត់ទាន់បានប្រាប់ទៅកូនចៅគាត់ផងហើយគាត់ស្លាប់បាត់ទៅដល់អញ្ចឹងមានអ្នកណាទៅអ្នកយល់ដឹងពីក្រោយវាអត់ប្រហែលជាអំឡុង7000ឬក៏6000ឆ្នាំមុនបានន័យថា3000ឬក៏4000ឆ្នាំមុនគ្រិស្តសករាជមនុស្សនឹងបង្កើតអក្សរបាននេះភាសាបងត្រូវយល់ស្អីហៅភាសាភាសាគឺជាសូរសំឡេងប៉ះនឹងឥន្ទ្រីអារម្មណ៍នាំឲ្យយើងយល់ដឹងអីមួយឧបមាថាខ្ញុំនិយាយអំពីដើមត្នោតនៅនេះអត់មានដើមត្នោតទេបើខ្ញុំនិយាយដើមត្នោតព្រាអារូបត្នោតហ្នឹងវាចូលទៅដល់អារម្មណ៍របស់បងណាបងនឹកឃើញអូនៅក្បែរផ្ទះដើមវាប៉ុណ្ណេះលូតទៅមុខមានផ្កាអញ្ចេះមានស្លឹកអញ្ចេះណារូបអារម្មណ៍ដែលមនុស្សបង្កើតឡើងអាហ្នឹងភាសាចុះអក្សរអក្សរវាជាស្នាមគំនូសតាងអ្វីមួយអញ្ចឹងប្រហែលជា6000ឬ7000ឆ្នាំមុនមនុស្សមានការវិវត្តជឿនលឿនបង្កើតបានជាស្នាមគំនូសកត់ត្រាអ្វីមួយអានោះហើយតែគាត់ស្លាប់បាត់ទៅហើយតែចំណេះដឹងណាវាបន្សល់ទុកមនុស្សចំនួនក្រោយហ្នឹងយកមកសិក្សារៀនសូត្រធ្វើឲ្យវិទ្យាសាស្ត្រនឹងកាន់តែរីកចម្រើនគេរកឃើញរូងភ្នំមួយនៅអឺរ៉ុបដែលគាត់គូរូបមួយដែលមនុស្សម្នាក់ហ្នឹងស្ពាយសន្ទូចមួយដែលមានផ្លែសន្ទូចហ្នឹង7អញ្ចឹងគាត់គូហ្នឹងគាត់ចង់ប្រាប់មិត្តភក្តិគាត់ទៅរកគាត់នៅរូងភ្នំហ្នឹងណាគាត់ប្រាប់ថាគាត់ទៅនេសាទហើយសន្ទូចហ្នឹងគឺនេសាទហើយមានត្រី7បាននេះគាត់ទៅនេសាទ7ថ្ងៃអញ្ចឹងអក្សរដែលពិភពលោកដែលមនុស្សទាំងអស់បង្កើតឡើងដំបូងឡើយនោះគឺអក្សររូបគូរូបមកបើថាចង់និយាយពីពេងគូរូបពេងហ្នឹងទៅបើចង់និយាយពីផ្ទះគូរូបផ្ទះទៅក៏ប៉ុន្តែប្រហែលជា4ឬ5000ឆ្នាំមុនអាចจะ5000ឆ្នាំមុនជនជាតិមួយនៅសមុទ្រមេឌីទែរ៉ាណេទ្វីបនេស៊ីនេះគាត់បង្កើតបានអក្ខរក្រមដែលឲ្យជនជាតិទ្វីនិកបើប្រទេសគឺទ្វីជាតិសាសន៍គឺទ្វីនិកជនជាតិទ្វីនេស៊ីគាត់បង្កើតអក្ខរក្រមអក្ខរក្រមហ្នឹងស្លាកឲ្យព្យញ្ជនៈមាន4 10ទេស្លាកព្យញ្4 10ព្យញ្ជនៈ4 10អត់មានន័យទាំងអស់តែបូកបញ្ចូលគ្នាមកមានន័យរាប់លានដល់អញ្ចឹងមនុស្សធូរស្រាលមនុស្សអត់ខំប្រឹងទៅចាំគូគំនូរាប់ម៉ឺនរាប់សែនហ្នឹងទេចាំតែអក្ខរក្រមប៉ុន្មានទៅគុំចូលគ្នាបង្កើតបានជាពាក្យបាទការវិវត្តនេះហើយដែលធ្វើឲ្យមនុស្សទាំងអស់នៅគ្រប់កុលសម្ព័ន្ធគ្រប់ជាតិសាសន៍ទាំងអស់ហ្នឹងក៏យកអាហ្នឹងមករៀនសូត្រតាមបង្កើតបានអក្សររៀងៗខ្លួនទៅតាមអំបូរនៃជាតិសាសន៍នីមួយៗប៉ុន្តែសប្តាហ៍ថ្ងៃសួរថាអស់នៅភាសាដែលប្រើរូបជាសញ្ញានៅសល់ជនជាតិពីរគឺជនជាតិចិននិងជនជាតិជប៉ុនយើងឃើញចិនគាត់គូរូបឯងគូរូបប្រទេសគូរូបបុនជុងមកគូរូបមនុស្សគូរូបដៃមានដៃមានជើងមានក្បាលហ្នឹងមនុស្សនេះនៅមានពីរភាសាហ្នឹងចិនហើយនិងជប៉ុនប៉ុន្តែជប៉ុនគាត់ភាសាដែលគាត់ប្រើអក្សរគាត់ប្រើមាន3ប្រភេទណាមួយគាត់ប្រើបែបឡាតាំងមួយទៀតគាត់ប្រើតាមសូស៊ីមហ្វូនិកអន្តរជាតិមួយទៀតតាមរបៀបដើមរបស់គាត់ក៏សម្រួលធ្វើម៉េចឲ្យរៀនស្រួលខ្ញុំនិយាយមកដល់អក្សរអក្សរនេះហើយដែលធ្វើឲ្យមនុស្សមានការរីកចម្រើនខ្លាំងណាស់ទីនេះរីកចម្រើនគំនុះចេះកត់ត្រានៅរឿងរ៉ាវខ្លួនឯងនៅបាតុភូតសង្គមនៅជីវភាពសង្គមមនុស្សដំបូងឡើយមនុស្សអត់ទាន់ចេះធ្វើអីទាំងអស់មនុស្សរស់នៅរបៀបម៉េចមនុស្សរស់នៅរបៀបបរបាញ់បើនិយាយពីសេដ្ឋកិច្ចគេហៅសេដ្ឋកិច្ចប្រមាញ់អញ្ចឹងហើយកាលទៅពេលខ្ញុំរៀនអក្សរសាស្ត្រដំបូងខ្ញុំយល់មិនច្បាស់សោះហើយខ្ញុំចេះឆ្ងល់ហើយដែរបានគេប្រកែមែនអក្សរសាស្ត្រដល់ទៅលួចសង្កេតគេទៅគេចេះតាំងពីសេដ្ឋកិច្ចគេចេះតាំងពីច្បាប់អញ្ចឹងហើយបានគេចេះអក្សរសាស្ត្រគេប្រកែពួករបបអាហារមនុស្សនេះដែលវាកំណត់ឲ្យបាននៅមនសិការនៅសមត្ថភាពចំណេះដឹងកាលមនុស្សរស់នៅជាពាណិជ្ជនោះមនុស្សមានអីហូបហូបស្លឹកឈើមានសាច់មានអីហូបព្រោះពេលនោះមនុស្សអត់ទាន់ស្គាល់ព្រួញអត់ទាន់ស្គាល់លំពេងអត់ទាន់ស្គាល់លោហៈធាតុផងមនុស្សបើដុំថ្មដូចអញ្ចឹងអាការហូបចុកវាបានតិចនាំឲ្យចំណេះដឹងវាការយឺតយ៉ាវក្នុងការគិតតែដល់ពេលជួបគ្រោះថ្នាក់ញឹកទៅមនុស្សចេះរស់នៅជាហ្វូងហ្វូងរស់ជាក្រុមតតាងទឹកដីខ្មែរដែលគេរកឃើញវត្តមានមនុស្សចំណាស់ជាងគេបំផុតណានៅលើទឹកដីខ្មែរហ្នឹងណានៅបាត់ដំបងហ្នឹងឆ្នាំ1965គេបានរកឃើញនៅភ្នំតាក់ត្រាំងហ្នឹងគេហៅឈ្មោះថាលាអាងស្ពានដោយសារមុខលាអាងហ្នឹងមានថ្មម្ដុំដកកោងដូចស្ពានចឹងដល់គាត់មកធ្វើកំណាយឆ្នាំ1965នេះគេរកឃើញទៅតាំងមនុស្សរស់នៅទីនោះកាលនោះគាត់គិតស្មានប្រហែលជា7000ឆ្នាំជាងមុននោះ បើបងគ្រិស្តសករាជគេវាជិត9000ឆ្នាំតែឥឡូវនេះដែលគេធ្វើកំណែថ្មីថ្មីនេះគេអាចរកឃើញថាមានអាយុកាល10000ឆ្នាំជាងអញ្ចឹងកន្លែងហ្នឹងវាជាជំនួយដល់ការសិក្សាអំពីអក្សរសិល្ប៍អក្សរសិល្ប៍វាសិក្សាពីមនុស្សមនុស្សយើងសប្ថ្ងៃអូនរាប់ថ្ងៃបងសរសេរពាក្យពេចន៍ទាំងអស់ឃើញជាក់តន់នឹងបាលីតាក់ទងសំស្ក្រឹតទេជាមនុស្សដែលកើតជំនាន់ហ្នឹងមានទេអត់មានទេព្រោះមនុស្សនៅដាច់ពីគេហ្នឹងនេះហ្នឹងគឺនៅក្នុងសម័យបុព្វកាលដែលមនុស្សរស់នៅគប់សត្វគប់អីបេះផ្លែឈើហូបតែដល់មនុស្សចេះដាំដុះមនុស្សចេះធ្វើកសិកម្មនៅយើងនេះវត្តមានដែលយើងរកឃើញយឺតជាងគេបន្តិចដំបូងខ្ញុំគិតថាលឿនជាងគេនៅសំរោងសែនប្រហែលជា6000ឆ្នាំមុនសំរោងសែនគេធ្វើកំណាយដំបូងនៅក្នុងឆ្នាំ1876ហើយដោយលោកចែមកំណាយបន្តបន្តទៀតហើយកំណាយធំជាងគេដែលហង្រីម៉ុងស៊ុយឆ្នាំ1901ហើយកំណាយបន្ទាប់ចុងក្រោយគេដោយលីវ៉ាណាក៏ដល់ឃើញកាយចុះទៅក្រោមជម្រៅ4ម៉ែត្រអឃើញ fossil ដែលមនុស្សសម្ភារៈមនុស្សធ្លាប់ប្រើហ្នឹងមានតាំងពីថ្មមានតាំងពីលង្ហិនសម្រិតនេះក្អមមានតាំងពីកណ្ដៀវមានតាំងពីត្រល់មានតាំងពីសន្ទូចមានប្រយោជន៍សំខាន់ណាស់ក្នុងការសិក្សាអំពី anthropology សិក្សាអំពីមនុស្សវិទ្យាសៀមគាត់ថាយើងលួចពូជស្រូវគាត់ខ្ញុំបានប្រាប់គាត់វិញថាអ្នកមានភស្តុតាងទេតែខ្ញុំមានភស្តុតាងអ្នកវិទ្យាសាស្ត្រចិននៅគន់មីងគាត់ប្រាប់ខ្ញុំថាប្រភពស្រូវដែលដាំមុនគេបំផុតនៅពិភពលោកនៅស៊ីសងប៉ាណានៅខាងដើមចិត្តទន្លេមេគង្គខាងលើខ្ញុំធ្លាប់ទៅដល់4 5ដងដែរនៅជនជាតិថៃនៅហ្នឹងពួកថៃនៅហ្នឹងពួកយ័នក៏នៅហ្នឹងវាប្រភពដើមនៅហ្នឹងតែចុងក្រោយបំផុតខ្ញុំថាក្នុងក្រោយនៅសំឡងសែននេះក្រោយនៅបឹងទន្លេសាបពេលពួកយើងរកឃើញវត្តមានកណ្ដៀវហ្នឹង6000ឆ្នាំអញ្ចឹងបាន6000ឆ្នាំជាងមុនអញ្ចឹងមនុស្សយើងយើងចេះបង្កើតការដាំដុះយូរហើយកន្លែងហ្នឹងឯងដែលយើងយល់ឃើញថាជនជាតិខ្មែរហ្នឹងមានការវិវត្តលឿនហើយគេសម្គាល់បានទៅលើជំនឿប្រពៃណីក៏ដោយសារសំឡងសែនព្រោះសំឡងសែនគេឃើញកលភាពមួយដែលដាក់គ្រោងឆ្អឹងនៅក្នុងហ្នឹងហើយមានចានសំណែនមួយក្នុងហ្នឹងហើយគ្រោងឆ្អឹងដាក់អង្គញ់ដៃអង្គញ់ជើងព្រោះមនុស្សកាលពីបុរាណក៏យល់ឃើញថាមនុស្សចាប់បដិសន្ធិឡើងវិញចេញពីម្ដាយអង្គញ់ដៃអង្គញ់ជើងអញ្ចឹងដើម្បីឲ្យវាចាប់បដិសន្ធិបានវិញដាក់អង្គញ់ដៃអង្គញ់ជើងកន្លែងហ្នឹងខ្ញុំប្រាប់សៀមវិញថាអ្នកឯងលួចប្រពៃណីខ្ញុំទាំងអស់ពិតនិយាយថាលួចឯងអ្នកឯងទទួលឥទ្ធិពលពីខ្ញុំព្រះមហាក្សត្រថៃពេលដែលចូលទីមង្គលដាក់អង្កោតព្រះមហាក្សត្រខ្មែរក៏ដាក់អង្កោតហ្នឹងប្រពៃណីកោតហ្នឹងតាំងពី6000ឆ្នាំមុននោះពួកជាតិសាសន៍ទាំងអស់ដាក់ខុសគ្នាខ្លះដាក់មឈូសខ្លះដាក់កប់ប្រឈរខ្លះកប់អង្គុយនេះតាមវប្បធម៌សាសនាដទៃតាមការវិវត្តនៃតំបន់នីមួយៗតាមការយល់ឃើញរបស់ជាតិសាសន៍នីមួយៗអញ្ចឹងអានេះយើងនិយាយមកវិញថាសម័យទាសភាពសម័យទាសភាពនោះគឺកសិកម្មចាប់ដើមយើងរកឃើញ6000ឆ្នាំមុនតែតាមការសិក្សាស្រាវជ្រាវអំពីពិភពលោកមនុស្សនេះចេះធ្វើកសិកម្មប្រហែលជា10000ឆ្នាំហើយការធ្វើកសិកម្មហ្នឹងហើយដែលធ្វើឲ្យមនុស្សមានការរីកចម្រើនលឿនណាស់រីកចម្រើនលឿនមិនមុនគាត់នៅដើរបេះផ្លែឈើដែលគប់សត្វហុងគាត់ទៅកាត់ដីវាលដីស្មៅដីព្រៃច្រើនអាកាសគុតគង់ចំណីអាហារគាត់អត់គ្រប់ទេដល់គាត់ចេះដាំដុះគាត់ទៅកាត់ដីធំហ្មងនេះដីល្មមទេអាចចិញ្ចឹមជីវិតបានអញ្ចឹងអាការហូបចុកគ្រប់គ្រាន់នេះធ្វើឲ្យប្រាជ្ញាគាត់នឹងរីកចម្រើនដូច្នេះហើយបានជាស្ថានភាពនៃការវិវត្តរបស់គាត់នឹងរីកចម្រើនទៅហើយយើងរកឃើញកាន់តែអស្ចារ្យមែនទែននៅឯមេមត់យើងរកឃើញគូទឹកដែលបុព្វបុរសខ្មែរចេះលើកទំនប់ព័ទ្ធជុំវិញអានោះ4000ឆ្នាំអញ្ចឹងហើយបានការសន្និដ្ឋានរបស់អ្នកស្រាវជ្រាវមុនថាខ្មែរយើងបង្កើតជានគរពេលដែលមានវត្តមានឥណ្ឌាឥណ្ឌាអ្នកបង្កើតឲ្យតែការរកឃើញអានោះនាំឲ្យយើងយល់ឃើញថាខ្មែរយើងបង្កើតនគរមុនឥណ្ឌាមកដល់អញ្ចឹងជាតិសាសន៍ខ្មែរនេះមានការវិវត្តលឿនណាស់ដូច្នេះហើយយើងចង់ដឹងថាអាណាទៅជាប្រពៃណីដើមរបស់យើងអាណាដែលឥទ្ធិពលយើងទទួលពីឥណ្ឌាមកទទួលពីចិនមកព្រោះការសិក្សាអំពីអក្សរសិល្ប៍យើងត្រូវស្គាល់អំពីជីវភាពអំពីការរស់នៅពីជីវិតអំពីដំណាក់ដំណើរនៃការវិវត្តរបស់ក្រុមមនុស្សខ្ញុំព្យាយាមនិយាយមួយមួយសង្ខេបខ្លីប៉ុណ្ណឹងបើខ្ញុំនៅតែគិតថាបងប្អូនប្រហែលជាយល់បានតិចទេព្រោះដោយសារបងប្អូនអត់មិនទម្លាប់អានណាអញ្ចឹងបើទម្លាប់អានឲ្យច្រើនបន្តិចហើយអានេះជារឿងធម្មតាមិនមែនតែបងខ្សោយទេដំបូងលើកទី1របស់យើងអញ្ចឹងលើកទី2កាន់តែលឿនលើកទី3ទៅកាន់តែលឿនហើយអញ្ចឹងយើងត្រឡប់មកវិញយើងមើលប្រភពនៃអក្សរសិល្ប៍របស់យើងប្រភពអក្សរសិល្ប៍របស់យើងយើងមានពីរទី1គឺអក្សរសិល្ប៍ផ្ទាល់មាត់ពីដើមក៏ហៅអក្សរសិល្ប៍ផ្ទាល់មាត់ក៏រឿងព្រេងលោកលីធឹមតេងក៏ហៅអក្សរសិល្ប៍រឿងព្រេងលោកលៀងហាប់អានក៏ហៅថាអក្សរសិល្ប៍ប្រជាជនលោកហ៊ុនកំសៀក៏ថាអក្សរសិល្ប៍បតិកិរិយាពាក្យថាអក្សរសិល្ប៍ជាប្រៃនេះទើបតែបង្កើតមាននៅក្នុងឆ្នាំ1979ទេដោយជំនាញការវៀតណាមនឹងជួយបង្កើតឲ្យហៅថា littérature populaire នឹងប្រែពីបារាំងមកអក្សរសិល្ប៍ជាប្រៃពីដើមយើងហៅថាអក្សរសិល្ប៍រឿងព្រេងឬអក្សរសិល្ប៍ផ្ទាល់មាត់អានឹងជាប្រភេទអក្សរសិល្ប៍មួយដែលមានវ័យចំណាស់ណាស់បងមើលយើងដឹងប្រវត្តិយើងដោយសារអីដោយសាររឿងបថោងនាងនេះហ្នឹងឯង។ យើងដឹងប្រវត្តិភ្នំសពៅដោយសារមានរឿងភ្នំសពៅមានភ្នំរឿងទុំមន់យើងមានរឿងនេះរឿងនោះទៅអារឿងទាំងអស់ហ្នឹងរឿងពេកទាំងអស់ហ្នឹងដែលបញ្ជាក់អំពីប្រវត្តិបញ្ជាក់អំពីទំនៀមទម្លាប់ប្រពៃណីរឿងមលូស្លាបញ្ជាក់អំពីទំនៀមទម្លាប់ប្រពៃណីរឿងអាប៉ាងមើលឃើញខ្មោចឃើញទេនឹងសិតតែជាវប្បធម៌មានតម្លៃបំផុតរបស់ប្រជាជាតិខ្មែរពីដើមមនុស្សពីដើមគេហៅថាឯកលក្ខណៈជាតិឯកៈនឹងមួយលក្ខណៈជាតិតែខ្ញុំសប្តាហ៍ខ្ញុំប្រើពាក្យមុនគេហៅថាអត្តសញ្ញាណអត្តនឹងខ្លួន។